ព្រមទ្រទេសកិច្ចជនជាតិក្រុមការសម្លាប់សិល្បៈរួមជាមួយនឹងការផ្ដោតជូននៅបទចម្រៀងជាច្រើនដែលកម្មវិធីរបស់យើងបានផ្ដោតជូនគឺនៅមិនទាន់បញ្ចប់ទេនៅក្នុងថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក៏ប៉ុន្តែអ្វីដែលសំខាន់សម្រាប់នៅក្នុងគណៈពេលនេះបានពីកម្មវិធីរបស់យើងសូមអញ្ញាតពញ្ញាអារម្មណ៍បន្តិចតទៅនឹងបញ្ហាប្រធាន នៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីយ៉ាងដូចនេះបងប្អូនប្រជាប្រដ្ឋតែងតែបានអញ្ជើញទៅទេសនានៅតាមរំធានផ្សេងៗទូទាំងព្រះរាជាណាចក្រកម្ពុជារបស់យើងព្រោះកម្ពុជារបស់យើងសម្បូរទៅដោយសម្បត្តិវប្បធម៌និងសម្បត្តិធម្មជាតិបានការទៅទេសនាក៏ដូចជាការទៅកំសាន្តតាមរំធានផ្សេងៗសូមមេត្តាអ្វីដែលជាកាសំណល់បន្តពីលោកអ្នកបានបរិភោគហើយបានសូមធ្វើយ៉ាងដូចម្តេច ទៅវិកខ្ចប់បានទុកនៅក្នុងធុងសំរាមដែលមានគណៈកម្មការរបស់បានអញ្ញាធិការក៏ដូចជានៅតាមក្នុងផ្សេងៗនោះគេតែបង្កើតមានជាធុងសំរាមឬកន្លែងវិកខ្ចប់ត្រឹមត្រូវបើសិនជាទីនោះអត់មានធុងសំរាមទេខ្ចប់ដាក់ក្នុងឡានយើងវិញទៅចាពីព្រោះថាចាំកន្លែងណាដែលមានធុងគឺយើងយកទៅចាពីព្រោះថា ការដែលយើងជួយគ្នាតែម្នាក់យើងគិតពីបញ្ហាបរិស្ថានតែម្នាក់អញ្ចឹងមនុស្ស10នាក់មនុស្ស100នាក់មលាននាក់គឺចង់និយាយថាទីក្រុងក៏ដូចជាទីរមណីយដ្ឋាននានានៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺយើងស្រស់ស្អាតហើយអ្វីដែលសំខាន់បំផុតនៅពេលដែលយើងមានរមណីយដ្ឋានស្រស់ស្អាតគឺមិនមែនសម្រាប់តែបងប្អូនជាពលរដ្ឋខ្មែរយើងទេគឺជាការតាក់ទាញសម្រាប់ភ្ញៀវទេសចរដទៃទៀតដែលលោកបានអញ្ជើញចូលមកនៅពេលដែលឃើញថាមានការរីករាលដាលទា
ឧស្សាហកម្មគ្មានផ្សែងបាទលុយហ្នឹងគឺហូរចូលដល់ឯងតែម្ដងបាទខ្មែរនេះហើយដែលគេនិយាយថាគឺជាការរួមចំណែកក្នុងសង្គមបាទក្រន់តែលោកអ្នកវិខ្ចប់អីទីទួចឹងទៅកុំរាយអីអញ្ញាញចឹងទៅជួយសង្គមហើយបាទចាអរគុណឥឡូវនេះយើងមានបទចម្រៀងជាបន្តបន្តទៀតចាបាទបទទី1មានចំណងជើងថាស្រអែមផល្លាបទខ្ញុំតាលោកវិធីបទជើងតា3ឆ្នាំហើយសូមមើលនារាគេច្រៀងអឺលោកខំចារានិងកញ្ញាជិតជិតតាមកពីលោកវិធីអត់មកខ្ញុំត្រូវបានច្រៀងចាបទទី2កន្លងលាក់ខ្លួនដែលជាកបសន្តិដែលជាកបស្រ័យដែលកញ្ញាយងច័ន្ទកនិកាបទទី3កំឡោះបាធាយស្នាយស្មោះចាដែលជាកបស្រ័យដែលលោកហៈអឺធីមនីចាបាទហាធីមនីចានឹងបទទី4មុនបនចូលឆ្នាំដែលជាការបកស្រាយដោយអ្នកនាងមិត្តវណ្ណានឹងបទទី5ធ្វើស្រែចេះស្ទាត់ដែលជាការបកស្រាយដោយលោកផ្លាទីនបាទដូចជាសូមទទួលរំស្ដាប់នៅទស្សនាពីកម្មវិធីដូចតទៅthank you.
อแอมเพียงใจตาสีชมพูไม่โปรดออสู่ช่องนั้นส่งชิคกูไม่สนาใส่สอบพอดูดีรู้ว่าเจ้าคำตัวแม่ตาวันรู้ว่าสนาชอบอราไปไกลไกล
លោកស្រីប្រិមត្តប្រទេសនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីឃើញថាការផ្ដល់ជូននៅប័ណ្ណចម្រៀងជាច្រើនប័ណ្ណនិងការចូលរួមរំកំសាន្តពីសំណាក់តារាចម្រៀងតារាភាពយន្តនិងតារាបង្ហាញម៉ូដមានជាហោហាប៉ុន្តែសូមនិយាយថាការផ្ដល់ជូននេះមិនមែនសម្រាប់តែពួកយើងដែលជាតារាឬក៏អ្នកសម្ដែងទេបើសិនជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលលោកមិនបានអញ្ជើញទៅរួចរំលីឋាននេះអាចទស្សនាហើយអាចបើកវងក្នុងផ្ទះក៏បានអញ្ចឹងទៅនៅឯចាភិជ្ជរានមកចាជឿកញ្ញាភិជ្ជរាននៅក្នុងតាមភូមិឋានស្រុកស្រែចម្ការបងប្អូនប្រជាពលរដ្ឋយ៉ាងដូចនេះណានៅក្នុងឱកាសនេះជិតដល់ឱកាសនៃពិធីចុះសាបព្រោះបានដំណាំភោគផលកសិកម្មរបស់គាត់នេះដែរដល់ពេលបុណ្យចូលឆ្នាំអញ្ចឹងចំណេះចឹងទៅតែងតែ